ថ្ងៃនេះគឺថាតាមរំទៀតហើយឆ្លើយបងប្អូនមើលហើយក៏ហូបឲ្យបងប្អូនមើលដែរព្រោះអីការខ្ញុំផុសវីដេអូមុនហ្នឹងបងប្អូនយើងបាននិយាយថាខ្ញុំអត់ហូបឲ្យគាត់មើលអញ្ចឹងក៏អត់ជឿអីអញ្ចឹងណាក៏មានដែរអញ្ចឹងហើយបងប្អូនខ្លះគឺគាត់អត់ដែលធ្វើហូបទេហើយក៏អត់ដែលដឹងថាផ្លែម្រុំនឹងអាចហូបបានដែរគាត់គិតថាខ្លាចល្វីងអីអញ្ចឹងណាអញ្ចឹងគឺខ្ញុំមកឆ្លើយបងប្អូនមើលម្ដងទៀតហើយម្យ៉ាងទៀតគឺថាខ្ញុំមកបង្ហាញរបៀបបកហើយរបៀបផ្លែយ៉ាងម៉េចដើម្បីអាចហូបបានហើយឆ្ងាញ់អីអញ្ចឹងណាហើយរបៀបហូបអីអញ្ចឹងទៅចាថ្ងៃនេះគឺថាខ្ញុំមកបកឲ្យបងប្អូនមើលដោយសារតែផ្លែម្រុំរបស់ខ្ញុំនេះគឺថាធំធំអញ្ចឹងមែនមិនតែអត់ចាស់ទេបងប្អូនឡើងខ្ចីលវក់ហ្មងគឺបករបៀបនេះបងប្អូនបើអត់បកទេគឺថាអត់ឡតាំងអញ្ចឹងទេគឺខ្ញុំបកបែបនេះបងប្អូនបងប្អូនខ្លះគឺគាត់កោះប៉ុន្តែខ្ញុំបកខ្ញុំបកអញ្ចឹងបកបងប្អូនព្រោះអីពេលដែលយើងនេះគឺបកអញ្ចឹងបានណាផ្លែម្រុំគឺបកអញ្ចឹងបានយើងកាត់កងកងប៉ុណ្ណេះខ្ញុំបង្ហាញអញ្ចឹងដោយសារបងប្អូនយើងគឺនិយាយទៅគឺភាកច្រើនមែនតើគឺគាត់ស្គាល់ដឹងថាផ្លែម្រុំអាចហូបបានហើយមានបងប្អូនយើងខ្លះគឺគាត់យកទៅថ្លម្ជូរយកទៅការីយកទៅម្ជូរគ្រឿងអីបានទៀតតែខ្ញុំធ្លាប់អាហាររបៀបខាងខ្ញុំអញ្ចឹងណានេះបករបៀបនេះបងប្អូនចាំមើលឲ្យការឆ្លការហូបមិនមិនចាំខ្ញុំថតបង្ហាញជូនបងប្អូនមើលតតែអស់ហ្មងព្រោះមុនមុនគឺខ្ញុំធ្វើរបៀបវីដេអូកាត់កាត់អញ្ចឹងណា ម្រុំដាំតែប៉ុណ្្នេះណាហើយមើលផ្លែបងប្អូនមើលផ្លែនេះពីខាងលើនោះហើយផ្លែប៉ុណ្្នេះអីហើយអត់ចាស់ណាបងប្អូនអត់ខ្ចីឥឡូវគឺថាបេះយកមកស្លហើយនេះបងប្អូនហើយលងវែងហើយអត់ចាស់ទេខ្ចីទេបងប្អូនប៉ុណ្នេះស្លមួយឆ្នាំហ៎នេះប៉ុណ្នេះហើយផ្លែធំធំមកហើយឃើញធំធំអញ្ចឹងអត់ចាស់ទេបងប្អូនហើយបើដើមទូចញៀបតែមួយហ្នឹងប៉ុន្តែផ្លែដល់ហើយបេះស្លឡង4 5ដងហើយនេះហើយនៅផ្លែច្រើននៅឡើយទេទុកពូជខ្លះព្រោះឯដើមហ្នឹងគឺថាល្អដើមនិយាយទៅដាំតែមួយឆ្នាំឯណាបានផ្លែបានផលបណ្ដោយលួនមែនតើនេះដើមទូចទេបេះស្លឹកបេះថ្ងៃហ្នឹងគឺថាឆ្លផ្លែម្រុំហើយលាយជាមួយស្លឹកបេះហើយម្រុំនៅនឹងហើយស្លឹកបាសនៅជាប់គ្នានឹងឯងលបងផ្ទះនឹងនិយាយថាបន្លែប្លុកគឺនៅជុំវិញផ្ទះនឹងតែម្ដងនិយាយទៅនៅស្រុកស្រែជនបទមួយយ៉ាងដែរត្រង់ថាបន្លែប្លុកធម្មជាតិយើងដាំជុំវិញផ្ទះខ្លួនឯងបានអញ្ចឹងណាឥឡូវគឺថាមកបេះហើយនេះបងប្អូនពេលបេះគឺអត់បានថតទេបងប្អូនគ្រាន់ថាបង្ហាញឲ្យបងប្អូនមើលអញ្ចឹងណាព្រោះមើលពិបាកបេះអត់មានអ្នកកាន់ទូរស័ព្ទឲ្យបងប្អូននេះបងប្អូននិយាយទៅត្រូវត្រួយល្អនេះបងប្អូននេះបងប្អូនបេះបានប៉ុណ្ណឹងប៉ុណ្ណឹងស្លល្មមហើយព្រោះនៅច្រើនទេត្រួយល្អប៉ុន្តែដោយសារខ្ញុំត្រូវការតែប៉ុណ្្នឹងអញ្ចឹងខ្ញុំបេះតែប៉ុណ្្នឹងទេបន្លែខ្ញុំគឺថាអត់មានអីច្រើនទេចាផ្លែម្រុំស្លឹកបាសហើយនឹងមួយអមមានតែប៉ុណ្្នឹងហើយបងត្រីដាក់ត្រីចាគឺរួចរាល់ហ្មងអត់មានពិបាកអត់មានគ្រឿងអីច្រើនទេបន្លែរួចរាល់ហើយគឺដាំទឹកពេលកំពុងដាំទឹកគឺថាមកបកគ្រឿងបកគ្រឿងខ្ញុំគឺមានតែដាក់អំបិលបន្តិចខ្ទឹមសជាមួយនឹងម្ទេសហិលតែប៉ុណ្្នឹងទេតទៅពីបកគ្រឿងហើយគឺថាខ្ញុំបកម្សៅម្ដងហើយម្សៅគឺខ្ញុំត្រាំកខ្សែយើងហ្នឹងបងប្អូននេះលឿងលឿងហ្នឹងខ្ញុំអត់ដាក់ល្មៀតទេប៉ុន្តែដោយសារតែតបាល់ហ្នឹងបកគ្រឿងហើយអញ្ចឹងវាមានពណ៌រៀងលឿងលឿងអញ្ចឹងណាបងប្អូនគ្រឿងប្រហុកគ្រឿងប្រហុកតែតិចតិចទេបងប្អូនអត់ទៅហូបប្រហុកអញ្ចឹងដាក់អត់តែមានដែរទេដាក់បន្តិចទេព្រោះអ្នកទាំងចូលចិត្តប្រហុកដាក់ច្រើនជាងហ្នឹងណាគ្រឿងដែលខ្ញុំបកហើយមានខ្ទឹមមានម្ទេសដាក់អំបិលចូលអញ្ចឹងណាតមកគឺថាដាក់បន្លែនេះចូលបងប្អូនសារដែលខ្ញុំបកពណ៌លឿងហ្នឹងមិនខ្ញុំដាក់មៀតទេមកពីបកគ្រឿងហើយអញ្ចឹងណាដល់ពេលយើងយើងបកម្សៅឆ្អាបដែរបងប្អូនឌីសាទៅស្លកំពុងពុកអីបងប្អូនយើងខ្លះគាត់ថាដាក់ថៃអញ្ចឹងខ្លះឆ្អាបបងប្អូននិយាយថាអញ្ចឹងអត់ឆ្អាបទេឌីសាតែទឹកស្លកំពុងពុះអញ្ចឹងណាអញ្ចឹងគឺអត់ឆ្អាបទេបងប្អូនមួយឆ្នាំធំហ្មងថ្ងៃនេះឥឡូវស្លឆ្អិនឲ្យបងប្អូនណាមានបន្លែមានអីអញ្ចឹងណាទឹកស្លឆ្អិនហើយបងប្អូនណាដួសខ្ញុំទៅហូបឲ្យបងប្អូនមើលបងប្អូនយើងខ្លះគាត់ថាខ្ញុំស្លឲ្យអត់ហូបឲ្យមើលផងហ្នឹងអញ្ចឹងខ្ញុំឥឡូវគឺថាហូបឲ្យបងប្អូនមើលកុំឲ្យតែថាធ្វើតែស្លហើយអត់ហូបឲ្យមើលផងអញ្ចឹងគឺថាណាដួសមួយចានអញ្ចឹងហ្មងហូបឲ្យបងប្អូនមើលនេះដុំចានយកទៅហូបហើយចាំមើលបងប្អូនទៅមើលការហូបស្លផ្លែម្រុំជាមួយខ្ញុំទាំងអស់គ្នាហើយនេះគឺថាមកហូបស្លម្រុំផ្លែម្រុំឲ្យបងប្អូនមើលព្រោះអីខ្ញុំធ្វើវីដេអូមុនមុនបងប្អូនយើងថាខ្ញុំពេលផ្លោះហើយអត់ហូបឲ្យមើលអញ្ចឹងណាអានេះគឺថាមកហូបឲ្យបងប្អូនមើលហ្មងចាចង់និយាយថានេះខ្ញុំហូបឲ្យមើលបងប្អូនខកពីបងប្អូនខកពីជ្រុកជ្រុក ឆ្ងាញ់ហើយសាច់វាបែបនេះបងប្អូនយើងកោបែបនេះអែហ្មងបងប្អូនអត់ដល់វិញទេបងប្អូនមកគ្រាប់វាបងប្អូនគ្រាប់វាដល់ពេលខ្ចីអញ្ចឹងអត់ដល់វិញទេជាតិហើយផ្ដល់អត្ថប្រយោជន៍ល្អខ្លាំងមែនតើដល់សុខភាពយើងដូចផ្លុកអញ្ចឹងហ្នឹងខ្ញុំកោបែបនេះបងប្អូនខ្ញុំប្រឡាក់ដៃតិចឲ្យខាងហ្នឹងបងប្អូនបើសិនជាហូបចង់និយាយថាហូបធម្មតាដូចខ្ញុំហូបរាល់ដងអត់ធ្វើជាវីដេអូខ្ញុំហូបចេះដៃខាងខាងហ្មងតោះហូបចេះហូបអញ្ចឹងបាត់ឆ្ងាញ់ហូបអញ្ចឹងហ្មងអោះមើលហ្មងបងប្អូនហើយវាខ្ចីអញ្ចឹងអត់ល្វែងហើយក៏អឺអត់ពោដែរបងប្អូនហូបអញ្ចឹងទៅស្រួលនេះដាក់សាច់នេះចោលបងប្អូនតែដឹងហូបកើតទេយើងហូបតែសាច់ខាងក្នុងណា